ប្រធានបទគ្រួសារពលកម្មពេលព្រឹកព្រឹកប្រហែលមិនទៅសាលាប្អូនស្រោចំការសួនបន្លែប្រទេសមកអមលពៅស្ពៃប្អូនខំថែរនថ្ងៃរនខែអោយបានល្អមិនសិនដកឡាយណាដកទៅទៅប្រធានបទគ្រួសារពន្លកម្មពេលព្រឹកចុះឲ្យមិនដកប្រាប់ពន្លកម្មពន្លកម្មព្រឹកប្រហែលមុនទៅសាលាប្អូនស្រោចចំការសួនបន្លែម្ទេសមកអមល្ពៅស្ពៃប្អូនខំថែរាន់ថ្ងៃរាន់ខែឲ្យបានល្អCảm ơn các bạn đã xem video nhé. Xin chào và hẹn gặp lại.